ហើយនេះយើងចាប់ផ្ដើមដុតមាន់នៅក្នុងម៉ាស៊ីន Air Fryer លើកទី1យើងទន្ទិញមកអូខេយើងចុច Start យើងចុច Menu យើងចុចមករយើងដុតមាន់អាហ្នឹងរូបភ្លើងមាន់អូខេហើយយើងចុចpower ដងទៀតវាចាប់ផ្ដើមហើយចាំមើល25នាទីក្រោយ